រូបវាសួរបងប្អូនប្រិមិត្តដែលនិយមតាមដានស្ដាប់នៅរាល់ព័ត៌មាននិងចំណេះដឹងផ្សេងផ្សេងតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel ខ្ញុំបាននាំរំប្រិមិត្តមកជួបនៅអត្ថបទព័ត៌មានថ្មីមួយដែលមានចំណងជើងថាបន្ទាប់ពីកញ្ញាចតយាព្រមចេញមុខបកស្រាយនៅម៉ោង11ថ្ងៃត្រង់នេះស្រាប់តែអ្នកនាងធីសវណ្ថាបានបង្ហោះសារថាតែមុននឹងចូលអត្ថបទព័ត៌មាននេះកាន់តែលំអិតសូមប្រិមិត្តមេត្តាជួយចុច Subscribe និង Like ឲ្យ Channel យើងខ្ញុំម្នាក់មួយផងចុច Subscribe រួចហើយសូមបិទចុចនៅសញ្ញាកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតដោយដែលប្រិមិត្តបានទទួលជ្រាបរួចមកហើយដែលកាលពីម្សិលមិញនេះក្នុងសន្និសីទកាសែតរឿងស្នេហាត្រីកោណរបស់អ្នកនាងធីសវណ្ថានិងលោកផែសវណ្ណរិទ្ធបែជាមិនមានវត្តមានរបស់កញ្ញាចរិយាទៅវិញដែលធ្វើឲ្យកម្មវិធីសួរដេញដោលមួយនេះនៅមានមន្ទិលសង្ស័យជាច្រើនពីមជ្ឈដ្ឋានមហាជនដែលទេសនាទូទៅទាំងប្រទេសនោះដោយលេខកាលពីយប់មិញថ្ងៃទី6ខែវិច្ឆិកាឆ្នាំ2019សន្និសីទកាសែតបានមានការចាប់ផ្ដើមរួមគ្នាដែលមានអ្នកនាងធីសវណ្ថានិងលោកផែសវណ្ណរិទ្ធនិងលោកហេងឡុងតែបែរអត់វត្តមានរបស់កញ្ញាចរិយាមកទៅវិញដើម្បីតទល់គ្នាសួររកការពិតដែលធ្វើឲ្យមហាជនជាច្រើនមានការនៅឆ្ងល់ជាខ្លាំងចំពោះការអខាននេះទន្ទឹមនឹងរឿងនេះដែរកាលពីព្រឹកមិញនេះស្រាប់តែលោកហេងឡុងប្រធានសមាគមសិល្បករខ្មែរក៏បានមានការលើកឡើងនៅលើបណ្ដាញសង្គម Facebook ដោយមានខ្លឹមសាររៀបរាប់ថាម៉ោង11ថ្ងៃត្រង់នេះប្អូនចរិយាព្រមចេញមុខបកស្រាយរឿងបញ្ហាជាច្រើនអ្នកនាងធីសវណ្ថានិងលោកផែសវណ្ណរិទ្ធយ៉ាងណាមិញនៅមុននេះបន្តិចផងដែរអ្នកនាងធីសវណ្ថាក៏បានបង្ហោះសារថាចាំមើលម៉ោង11នេះនាងមានល្បិចអីទៀតនាងលេងជាមួយខ្ញុំខុសមនុស្សហើយខ្ញុំមិនមែនអ្នកលេងទេគឺខ្ញុំអ្នកមែនចង់ដឹងថារឿងរ៉ាវខាងលើនេះបន្តទៅយ៉ាងណានោះសូមរងចាំតាមដានទស្សនាទាំងអស់គ្នានៅពេលបន្តិចទៀតនេះចាអត្ថបទព័ត៌មាននេះពិតមានតែប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូមមេត្តាជួយចុច Subscribe និង Like ឲ្យ Channel យើងខ្ញុំ Channel យើងខ្ញុំសូមអរគុណនិងសូមគោរពលា